ជាពិសេសមិត្តមិត្តយុវវ័យនៅឯប្រៃវែងទាំងអស់គ្នាសុខទុក្ខយ៉ាងណាដែរចា៎នឹកចាច់សុខសីលលិនអត់នឹកចាច់អត់នេះអូនមិនជក់មកហើយអូនមិនជក់ហើយអរគុណអរគុណច្រើនអរគុណចាំតិចទៀតចាំមិនជក់ណាកូន
អរគុណហើយហ្វាយឪពុកនឹងនាងខ្ញុំមួយមកចាបញ្ញាប់ចេញនោះបញ្ញាប់រួមទៅណាអរគុណច្រើនអញ្ចឹងរីករាយកំសាន្តជាមួយនាងខ្ញុំក៏ដូចជាក្រុមរួមរបស់នាងខ្ញុំមួយបន្តទៀតណាសូមសម្លេងមួយទៀតមកOh, oh, oh.
ានហើយម្នាក់ហ្នឹងដូចមិនខ្មិចទេណា